ឡើងប្រទេសថាចាក់ថ្ងៃរះមកអត់ទាន់បានមើលឃើញភ្នំទេបងប្អូនព្រោះថ្ងៃនេះផ្ទៃមេឃចុះអាប់ចាចុះសើមនៅឡើងសឡើងចាស្អាប់នៅឡើយទេចាជំរាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំហើយថ្ងៃនេះខ្ញុំមកធ្វើត្រីចៀនជូនណាបងប្អូនអញ្ចឹងគ្រឿងផ្សំដូចដែលបងប្អូនបានឃើញនៅក្នុងកញ្ច្រែងនេះហើយគឺខ្ញុំមានខ្ញីចាមានត្រសក់ដើមខ្ទឹមចាម្ទេសខ្ទឹមសត្រីហើយខ្ញុំជ្រើសរើសត្រីឆ្ពិនយកមកធ្វើជាមួយនឹងសៀងចាសៀងនេះបើសិនជាបងប្អូនចង់ចេះធ្វើអាចទៅមើលវីដេអូខ្ញុំធ្លាប់ផុសជូនលើកមុនហើយចាអាចទៅមើលក្នុងវីដេអូមុនបានណារបៀបធ្វើសៀងនេះសៀងខ្ញុំធ្វើយូរហើយបងប្អូនសូមបងប្អូនអរគ្នាទៅតាមដានទស្សនាពីវិធីធ្វើត្រីចៀនជួនទាំងអស់គ្នាចាឥឡូវខ្ញុំដាក់ខ្ទះក្តៅហើយខ្ញុំចាក់ប្រេងចូលហើយយើងប្រពងត្រីមុនសម្រាប់ខ្ញីខ្ញុំហាន់វាជាប្រទេសប្រទេសហើយយើងហាន់វាជារៀងច្បាមូលហើយរៀងធំធំបន្តិចកុំតូចពេកចាពួកឯងឈៀនត្រីឈៀនជួននេះកាលណាខ្ញីយើងសរសៃតូចពេកប្រពងទៅក្រៀមពេកអត់ឆ្ងាញ់ទេតោះតាខ្ញីយើងក្រៀមខាងខាងហើយនៅទន់កដាលមិនឆ្ងាញ់ទេអញ្ចឹងចាត់វារៀងធំធំបន្តិចត្រីឆ្អិនហើយបងប្អូនជឿវាទៅតែក្រៀមអញ្ចឹងក្រៀមក្រហមស្អាតអញ្ចឹងមកបាត់រកសំទឹកកោប្រេងដែលយើងជៀនត្រីហ្នឹងគឺយើងដួសចេញខ្លះទៅហើយយើងទុកខ្លះបើបងស្ទឹមតជាមួយពលស្ទឹមនៅឡើងស្ងុយហើយបន្ទាប់មកវាយើងដាក់ខ្ញីចាប្រពងជាមួយគ្នាដែរថ្ងៃនេះគឺយើងប្រពងវាឲ្យឡើងស្ងុយរៀងក្រៀមល្អបន្តិចហើយក្នុងហ្នឹងក៏បានដាក់ទឹកបន្តិចផងដែរបន្តអានដាក់ទាំងអស់នេះតែយើងដាក់បន្តិចផងទៅទៅឆាខ្ទឹមជាមួយនឹងខ្ញីហ្នឹងឲ្យស្ទាល់តែឡើងក្លិនស្ងុយខ្លាំងហើយខ្ញីយើងឡើងក្រៀមក្រហមខាងខាងតិចតិចបងប្អូនឥឡូវហ្នឹងខ្ញីហើយនឹងខ្ទឹមហ្នឹងលីងស្ងុយល្អហើយយើងចាក់ធៀងចូលចាក់ធៀងចូលហើយឆាធៀងដាក់ទឹកឥឡូវយើងឆាសៀងដាច់ទឹកល្អហើយដាក់ស្ករត្នោតចូលដាក់ស្ករត្នោតហើយកូរវាឆាវាឡើងពណ៌ក្រហមស្រស់ពីនេះ
បន្ទាប់ពីដាក់ស្ករត្នោតកូរពណ៌ឡើងក្រហមឈ្ងុយល្អហើយបន្ថែមទឹកស៊ីអ៊ីវបន្តិចចេញបន្តិចមកបន្ទាប់មកគឺយើងចាក់ទឹកស្អាតយើងចូលក្តៅក៏បានដែរដាក់មកល្មមឬសាច់ត្រីពេលដែលទឹកវាឡើងពុះឈ្ងុយល្អហើយគឺយើងដាក់ត្រីចូលហើយត្រីនេះដាក់ចូលគឺអត់រងាស់យូរទេរងាស់វាតែមួយផ្លែតបានហើយព្រោះរងាស់យូរពេកវាផុយសាច់ត្រីអស់ហើយយើងដាក់វាតែមួយចូលជាតិមួយសាច់ត្រីទៅបានយើងបន្ថែមទេចូលចាត្រីចៀនជួនឆ្អិនហើយបងប្អូនទាំងអស់គ្នាក្លិនឡើងឈ្ងុយពណ៌នឹងក៏ស្រស់រសជាតិនឹងក៏ឆ្ងាញ់ដែរបងប្អូនបើសិនជាមានគ្រឿងក្រៅអស់ទាំងនេះនៅក្នុងផ្ទះបាយកុំភ្លេចចាធ្វើត្រីចៀនជួននេះមកបងប្អូនឡើងតបាយបានហើយខ្ញុំយកត្រីចៀនជួននេះមកភ្លក់ជូនណាហើយខ្ញុំភ្លក់មុននេះឃើញរសជាតិរបស់វាល្មមឆ្ងាញ់ហើយប៉ុន្តែចង់ភ្លក់ឲ្យបងប្អូនបានឃើញទៀតណាចាសាច់ត្រីគឺឆ្អិនល្អដូចខ្ញីបន្តិចសៀងបន្តិចចាបន្ថែមម្ទេសកង់អីចេះទៀតមកហើយថែមតសក់មួយចំណិតទៀតណាបងប្អូនចឹងអរគុណច្រើនបងប្អូនអរគ្នាដែលតាមដានវីដេអូរបស់ខ្ញុំជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតជម្រាបលា